បាទជំរាបសួរបងប្អូននេះគឺជាអាវយ័ន្តដែលគូដោយលោកគ្រូយ័ន្តនេះមានច្រើនស្ទើរតែបើថាសភៅវិញសង្គូចង់ពេញមួយសភៅគឺច្រើនទាំងអស់ក្នុងនេះយ័ន្តមានគ្រប់នេះខាងមុខនេះយ័ន្តព្រះព្រំនេះខាងការពារបងប្អូនខាងការពារខាងត្រជាក់ជុំសុខសប្បាយនេះបងប្អូនឃើញសញ្ញា3ដូចត្រីកោណនេះនេះខាងការពារបងប្អូនបាទយ័ន្តនេះគឺមានគ្រប់ជ្រុងទាំងអស់យ័ន្តនេះបើអ្នកមានធំក៏ពាក់ត្រូវដែរបងប្អូនដោយសារចំហៀងយើងមានខ្សែចងជាចំហៀង90គីឡូ80គីឡូអីក៏ពាក់បានដែរអាចថាយើងចុះទៅធ្វើដំណើរផ្លូវឆ្ងាយយើងចុះធ្វើកិច្ចការងារណាដែលសំខាន់យើងអាចពាក់ពីក្នុងអីក៏បានដែរអាវនេះបងប្អូនសាច់កណាត់វាស្ដើងទេអត់ក្តៅអីទេយើងអាចពាក់បានអាវនេះបងប្អូនមើលបល័យចាទាំងអស់អត់មានចន្លោះកន្លែងណាទេពេញមួយអាវនឹងនេះបល័យខាងការពារភាគច្រើនខាងការពារលើអាវនេះបងប្អូនអ្នកមគ្គពតៈខាងការពារនេះអេស្វាសុឧអីនេះសិតតែខាងការពារបងប្អូននេះខាងស្ដាំផ្នែកខាងស្ដាំណាអាវនេះផ្នែកខាងឆ្វេងដែរអាវនេះមានតែមួយទេបងប្អូនលោកគ្រូគាត់ឲ្យខ្ញុំមួយនឹងឯងហើយបើបងប្អូនស្រឡាញ់អីអាចឆាតមកខ្ញុំផ្ទាល់បានអាវហ្នឹងណានេះយ័ន្តផ្កាឈូកបាទនេះយ័ន្តពុទ្ធគុណបងប្អូនយ័ន្តពុទ្ធគុណនមោពុទ្ធយៈនេះសង្ឃថាស្រង់ចេញពីអាវយ័ន្តនេះសង្ឃបានសភៅមួយក្បាលបងប្អូនពេញទាំងអស់អត់មានចន្លោះកន្លែងណាទេយ័ន្តតតងចភសៈនេះយ័ន្តបងប្អូននេះដូចជាខាងការពារបងប្អូននេះយ័ន្តនេះយ័ន្តខាងការពារខាងអំណាចយ័ន្តនេះខាងអំណាច